មកពីប្រាសាទព្រះវិហារទេខ្ញុំសួងសុផុនទៅតែមកទេពេលដែលខ្ញុំឡើងទៅដល់ប្រាសាទព្រះវិហារប្រាសាទព្រះវិហារកងទ័ពខ្លះខ្វះស្បៀងអាហារខ្វះចំណីហូបចុកខ្ញុំឧបត្ថម្ភជាកាហ្វេក្តីជាអីក្តីបងប្អូនទៅទាំងអស់គ្នាសួរថាកងទ័ពមានស្នើសុំមានលក់គ្រឿងកំប៉ុងមានលក់កាហ្វេឬអត់នេះបង្ហាញថាអ្វីដែលកងទ័ពត្រូវការគឺមិនទាន់គ្រប់គ្រាន់ទេដូចបងប្អូនប្រជាការពារក្តីសមត្ថកិច្ចក្តីប្រាក់ខែដែលទទួលបានក៏មិនទាន់គ្រប់គ្រាន់ដែរដូច្នេះយើងជាអ្នកនយោបាយមិនថាជានាយករដ្ឋមន្ត្រីឬគណៈបកនយោបាយផ្សេងៗទៀតត្រូវចូលរួមលើកស្ទួយការពារប្រជាពលរដ្ឋការពារទឹកដីនេះទើបជារឿងត្រឹមត្រូវប៉ុន្តែចំពោះចាប់អ្នកដែលមានសមត្ថភាពចូលក្នុងពន្ធនាគារម្ដងម្នាក់ម្ដងម្នាក់មិនមែនជាគោលនយោបាយមួយត្រឹមត្រូវទេហើយដូចខ្ញុំជំរាបមុននេះចឹងខ្ពស់ជាងគេគឺមេឃជើលជាងគេគឺទឹកល្អជាងគេគ្មានអ្វីល្អជាងច្បាប់ទេប៉ុន្តែច្បាប់វានឹងការសាហាវភ្លាមចំពោះបុគ្គលដែលយកច្បាប់ជាអាវុធដូច្នេះសូមមេត្តាបញ្ចប់ទៅណាខ្ញុំអត់ចង់វាយប្រហារទម្លាក់កំហុសអ្នកណាទេរដ្ឋាភិបាលចេញចំណាត់ការការពារប្រទេសជាតិវាជារឿងត្រឹមត្រូវខ្ញុំគ្រប់គ្រងក្នុងនាមខ្ញុំជាប្រធានស្ដីទីគណៈបកអំណាចខ្មែរហើយសមាជិកទាំងអស់គ្រប់គ្រងឲ្យតែការពារផលប្រយោជន៍ខ្មែរអត់ខុសទេបងប្អូនធ្វើទៅសពថ្ងៃពេលដែលខ្ញុំឃើញអ្នកណាប្រហោះក្នុង Facebook ចម្រេចណាមួយឲ្យតែល្អខ្ញុំតែងថាលោកម្នាក់ហ្នឹងគឺជាមនុស្សល្អមានន័យថាទង្វើទាំងឡាយណាដែលជាចំណុចធ្វើឲ្យប្រជាពលរដ្ឋខ្មែរចំណេញណាធ្វើឲ្យជនរួមជាតិកំណត់ចំណេញធ្វើឲ្យប្រទេសជាតិកំណត់របស់យើងចំណេញយើងគ្រប់គ្រងទាំងអស់ព្រោះយើងធ្វើនយោបាយដើម្បីបំពេញបេសកកម្មទាំងអស់នោះមិនមែនធ្វើនយោបាយដើម្បីឋានៈទួនាទីលុយឡានទេមកមិញខ្ញុំជិះម៉ូតូមកទេខ្ញុំក៏មានឡានដូចគ្នាតែខ្ញុំយល់ថាទីមួយវាលឿនតាន់ពេលវេលាវាចំណេញថវិកានេះគឺជាអ្វីដែលយើងត្រូវការមិនមែនគ្រាន់តែសំភារៈលុយឆាយយើងត្រូវការពីប្រទេសជាតិយើងបានទេយើងធ្វើនយោបាយមិនមែនដើម្បីលុយកាក់អំណាចបានយូរអង្វែងក៏មិនមែនដែរគឺដើម្បីទៅរំដោះប្រជាពលរដ្ឋឲ្យផុតពីការលំបាករំដោះទឹកដីដែលគេឈ្លានពានសពថ្ងៃមានពេលខ្លះខ្ញុំជួយចាប់បងសុំកាត់បាទសុំជើញបាទចង់ឡងថាតើដំណើរការនៃការរក្សាបាក់របស់បងបានគង់វង្សទឹកទេកម្ពុជាក្នុងការរំលាយនឹងធ្វើយ៉ាងម៉េចដែរបងបងសុំឡងទៀតទី1នៅក្នុងនោះដោយសារតែយើងមានគណៈកែរច្បាប់បង្កើតច្បាប់គណៈបកទើបតែចេញច្បាប់ស្ដីទីគណៈបកទើបតែចេញក្នុងនោះប្រសិនបើប្រធានអីពាក់ព័ន្ធស្អីហ្នឹងគឺគេនឹងរំលាយបកអីអញ្ចឹងទៅតែមកដល់ម៉ោងនេះមុនម៉ោង7កាលពីម្សិលមិញនេះយើងបានចេញសេចក្តីថ្លែងការណ៍មួយនៅក្នុងផេករបស់គណៈបកជាផ្លូវការបាទយើងបានចេញសេចក្តីថ្លែងការណ៍មួយហើយមួយទៀតមុននេះបន្តិចក៏យើងបានចេញសេចក្តីថ្លែងការណ៍ពីការលៀនលែងទួលនីតិរបស់លោកសុនសរៈពីប្រធានបកហើយមួយទៀតក៏មានលិខិតតែងតាំងមួយដែលខ្ញុំជាអនុប្រធានកាលពីថ្ងៃទី11បាទថ្ងៃ11ខែនេះហើយក៏មានលិខិតមួយទៀតផ្ទេរសិទ្ធដែលសញ្ញេផ្ទាល់ដៃរបស់លោកសុនសរៈថាដែលជាកិច្ចបន្ទាន់ខ្ញុំជាប្រធានស្ដីទីរបស់គណៈបកអំណាចខ្មែរដូច្នេះអត់មានពាក់ព័ន្ធអីគណៈបកនឹងរំលាយគណៈបកទេពីព្រោះអីអ្វីត្រូវបានធ្វើនឹងដោះស្រាយរួចចប់សពគ្រប់ហើយហើយមួយទៀតក៏យើងចេញសេចក្តីថ្លែងការណ៍ជាបន្ទាន់ភ្លាមភ្លាមមុននេះបន្តិចនេះគឺមានន័យថាអ្វីដែលលោកសួនសរដ្ឋានិយាយគ្រាន់តែជារឿងរបស់បុគ្គលតែប៉ុណ្ណោះបាទជីកជីកាពិតបាទFacebook របស់លោកសុនសរដ្ឋាគឺជាកម្មសិទ្ធិរបស់លោកសុនសរដ្ឋាពាក្យនេះមិនបានផុសនៅក្នុងផេករបស់គណៈបកទេមកចោទគណៈបកយ៉ាងម៉េចខ្ញុំខ្លួនឯងបុគ្គលណាម្នាក់ដូចឧទាហរណ៍លោកទាបាញ់និយាយខុសវាបាក់ថ្មីប្រជាពលរដ្ឋហើយមិនគិតទៅរំលាយគណៈបកប្រជាជនខ្ញុំអត់គ្រប់គ្រងដាច់ខាតខ្ញុំប្រឆាំងឲ្យគណៈបកប្រជាជននៅធ្វើការងារជាមួយគ្នាបាទលោកវងសតនិយាយខុសវាយក្បាលប្រជាពលរដ្ឋនគរឫស្សីស្រាប់តែទៅរំលាយគណៈបកប្រជាជនចោលមិនទៅអត់ត្រូវទេណាកន្លែងនេះខ្ញុំក៏អត់គ្រប់គ្រងបើអ្នកណាចង់រំលាយដោយសារពាក្យសម្ដីហ្នឹងអានេះគឺជាអ្វីដែលយើងពិនិត្យពិច័យនឹងការពាក្យច្បាស់លាស់ដូច្នេះខ្ញុំសូមត្រឡប់មកវិញថាយើងបានចេញលិខិតគ្រប់គ្រាន់
ដែលឆ្លើយតបថាគណៈបកអំណាចខ្មែរនឹងរក្សាបាននឹងដឹកនាំបណ្ដោះអាសន្នដោយខ្ញុំផ្ទាល់ហើយយើងនឹងបន្តដំណើរការយ៉ាងសស្រាក់អស្រាមនឹងខ្លាយជាគណៈបកមួយដែលពិសេសដែលល្អធ្វើការងារដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋពិតប្រាកដបាទហេតុអីបានអត់លោកអត់ចូលរួមឆែកដៃឡៃមួយស្មាត់ទៅខ្ញុំយល់ថាវាអត់តម្លៃហេតុអីបានខ្ញុំយល់ថាអត់តម្លៃអ្វីដែលគេចង់ចោតប្រកាន់អ្វីដែលគេចង់ធ្វើគឺគេធ្វើហើយគេធ្វើហើយតែទោះបីយ៉ាងណាក៏ដោយដូចខ្ញុំជម្រាបចឹងចំណាត់ការផ្លូវច្បាប់ណាឲ្យគេធ្វើទៅយើងកុំជំទាស់យើងកុំប្រឆាំងប៉ុន្តែដូចខ្ញុំជម្រាបថាអ្វីដែលកំពុងចោតប្រកាន់មួយដងមួយវគ្គមួយដងមួយវគ្គនេះវាមិនមែនជារឿងត្រឹមត្រូវទេបាទហើយទោះបីជាខ្ញុំចូលរួមក៏ខ្ញុំយល់ថាវាមិនមានស្អីហួសស្អីព្រោះខ្ញុំដឹងថាលោកសុនរថាគ្មានទំនាក់ទំនងអីជាមួយនឹងលោកសំសេរីទេប៉ុន្តែកុំភ្លេចណាបងប្អូនទាំងអស់គ្នាអ្នកកសែតប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមានឈាមជ័រជាខ្មែរលោកសួនលោកសំសេរីក៏មានឈាមជ័រជាខ្មែរដែរសុទ្ធតែជាជនរួមជាតិប៉ុន្តែគ្រាន់តែកិច្ចសហប្រតិបត្តិការពាក់ព័ន្ធទៅនឹងការពារការងារនយោបាយក្តីការងារអីក្តីវាមិនមានជាមួយគ្នាប៉ុន្តែអស់លោកនោះសុទ្ធតែមានន័យថាឈាមជ័រជាខ្មែរខ្ញុំក៏ធ្លាប់និយាយជាមួយលោកសំសេរីអញ្ចឹងមានន័យថាអ្នកណាក៏ដោយឲ្យតែទៅការពារដូចការពារសំការពារលុនណការពារអីពីមុនមកមិនស្ដាប់ជនគាត់ជាទាំងអស់ឬយ៉ាងម៉េចអូខេការពារដូចសាលាក្តីខ្មែរក្រហមគេទៅការពារគេអីសពបែបសពយ៉ាងសំគិលសំផនអីផ្សេងនួនជាអីផ្សេងផ្សេងមិនអ្នកទាំងអស់នេះឲ្យតែនិយាយជាមួយគាត់ស្ដាប់ជនគាត់ជាតិមកបាទមានតំណាក់តំណងអីទីទួចសន្តិជនបាត់ជាតិមិនមែនជារឿងត្រឹមត្រូវទេអញ្ចឹងខ្ញុំទាញអារម្មណ៍មកវិញសតវត្សទី21ហើយសូមមេត្តាចេះធ្វើការក្នុងនាមជាអ្នកនយោបាយទៅបាញ់ឈប់សកម្មភាពលៀបពណ៌ទម្លាក់កំហុសទៅណាខ្ញុំអត់បន្ទោសទេខ្ញុំជឿថាប្រហែលជាមិនទាន់យល់តែខ្ញុំជឿថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនគឺជាមនុស្សឆ្លាតគឺជាមនុស្សឆ្លាតមិនមែនធ្វើរឿងបែបហ្នឹងទេអញ្ចឹងអ្នកផ្ដោតយោបល់សូមមេត្តាពិនិត្យឡើងវិញហើយខ្ញុំជឿថាលោកហ៊ុនសែនដែលជាមនុស្សឆ្លាតនឹងដោះលែងនឹងបញ្ជាឲ្យដោះលែងលោកសួនសេរីរដ្ឋាវិញហើយខ្ញុំដូចខ្ញុំទទូចចឹងបើចង់ចាប់4នាក់ដែលខ្ញុំនិយាយមិញណាសុទ្ធតែជាការប្រមាថខ្មែរទាំងអស់ឥឡូវចាត់ចូលថាលោកសួនសេរីប្រមាថដែរចុះប្រមាថទាំង4នាក់ហ្នឹងតែប្រមាថហ្នឹងវាអត់មានផ្ទះសនកម្មអីទេវាអត់មានប៉ះពាល់អីទេសុំទោសទៅឲ្យគាត់សុំទោសទៅណា3នាក់ទៀតហ្នឹងទាំងលោកហ៊ុនសែនលោកវង្សសោតលោកទៀបាញ់សុំទោសដែរទៅខ្ញុំដូចគ្នានឹងការដូចគ្នាបាទដូចគ្នាអត់ខុសគ្នាទេណែអ្នកដែលប្រមាថព្រះមហាក្សត្រនឹងណាគេទេលោកខឹមវាសនាទៅចាប់លោកខឹមវាសនាទៅអ្នកដែលប្រមាថសាសនាប្រមាថព្រះមហាក្សត្រទៅចាប់ទៅហេតុអីបានជាបំពំចាប់នេះជាសំណួរឲ្យលោកខឹមវាសនាឆ្លើយបាទក្នុងនាមខ្ញុំជាអ្នកនយោបាយម្នាក់ហើយលោកហ៊ុនសែនដូចគ្នាឬក៏ចំណាត់ការតឡាការដូចគ្នាបរិយាអញ្ញានេះដែលមានយុទ្ធាធិការបញ្ជាដោយផ្ទាល់ចាប់ឬខ្វាត់ខ្លួនតាណាម្នាក់មិនព្រមទៅចាប់ទៅទៅខ្វាត់ទៅអ្នកដែលប៉ះពាល់ស្ថាប័នព្រះមហាក្សត្រតែផ្ទុយទៅវិញហេតុអីបានមិនធ្វើហេតុអីបានជាមកធ្វើចំណាត់ការលើលោកសួនសេរីរដ្ឋាដូច្នេះខ្ញុំគ្រាន់តែទទូចថាបើច្បាប់ល្អបើមិនបានជួយច្បាប់ទេណាសុំកុំអោយទៅប្រឡាក់ច្បាប់គ្មានអ្វីល្អជាងច្បាប់ទេលើលោកនេះអានេះគ្រាន់តែខ្ញុំបញ្ជាក់ថាល្មមឈប់ធ្វើនយោបាយបែបនេះបើមិនយល់ល្មមគិតដេកយល់ហ៎សួនសុភ័ណ្ឌក្នុងនាមអាយុ31សុំប្រកាសចឹងហ្មងសុំមេត្តាឲ្យយល់ឲ្យពិនិត្យទៅកុំស្ដាប់តែខ្លួនឯងស្ដាប់មនុស្សជុំវិញខ្លួនផងស្ដាប់បងប្អូនអ្នកសារព័ត៌មានផងណាដែលខំបងប្អូនខំប្រឹងបញ្ជូនព័ត៌មានទៅឲ្យស្ដាប់សូមមេត្តាស្ដាប់និងពិនិត្យឲ្យគិតមើលឲ្យអនុវត្តផងបាទកុំគិតយើងត្រូវដឹងណាសូមកាត់មួយបាទសូមអញ្ជើញបាទបើប៉ាក់បងទៅរំលាយមែនបុកប៉ាក់បងនឹងដូចឈ្មោះថ្មី logo អីនឹងយ៉ាងបាច់ចាំបាច់មិនឬក៏យ៉ាងបាច់ដែរបើសិនជាអាចទៅអាចរំលាយប៉ាក់បងបានដូចខ្ញុំនិយាយអញ្ចឹងថាសម្រាប់គណៈបកអំណាចខ្មែរមិនអាចរំលាយបានទេ
ហើយក៏គ្មានថ្ងៃរំលាយដែរព្រោះអ្វីអ្វីយើងបានធ្វើហើយហើយតែបើចង់រំលាយដោយបំពេញក៏រំលាយទៅណាក៏រំលាយទៅយើងនឹងមានចំណាត់ការផ្សេងទៀតក្នុងការផ្លាស់ប្ដូរតែខ្ញុំជឿថាមកធ្វើបាបគណៈបកទៅចាប់ផ្ដើមធ្វើអីមកធ្វើបាបធ្វើអីហើយសួរធ្វើបាបមិនអស់ប្រជាពលរដ្ឋខ្មែរ15លាននាក់ណា15លាននាក់ដូចខ្ញុំនិយាយនៅគោលស្ពានគោលស្ពានស្ទប់គ្រប់វិញ្ញាណខណ្ឌអ្នកស្លាប់នៅកោះពេជ្រចឹងអស់ពីសួនសេរីរដ្ឋាមានសួនសុផនអស់ពីសួនសុផនមានអ្នកផ្សេងផ្សេងទៀតដូច្នេះកុំធ្វើបាបអីវាអត់ចប់ទេបាច់អង្កាមប្រច្រាស់ខ្យល់វានាំអង្កាមហ្នឹងមកប្រឡាក់ខ្លួនឯងទេល្មមឈប់ទៅឲ្យធ្វើតែរឿងល្អល្អទៅណាខ្ញុំសុំអង្វរសុំទទូចអាហ្នឹងអញ្ចឹងល្មមប្រឈប់នយោបាយបែបហ្នឹងទៅបញ្ចប់វាទៅបាទសូមអរគុណចុះបងព្រោះសិនជាគណៈបកបងឈានដល់ការរំលាយមែនតើបងនឹងចុះចូលគណៈបកណាឬក៏យ៉ាងម៉េចដែរបងខ្ញុំអត់និយាយអីច្រើនខ្ញុំនៅតែបញ្ជាក់ដដែលថាគណៈបកអំណាចខ្មែរនឹងរឹងមាំកាន់តែរឹងមាំកាន់តែខ្លាំងគ្មានថ្ងៃរំលាយបានចាំមកជឿជាក់មកថាគេមិនអាចរំលាយគណៈបកព្រោះអ្វីអ្វីខ្ញុំបានយើងបានធ្វើរួចទៅហើយក្រុមការងារយើងបានធ្វើបញ្ចប់ការវិលាយមិនរួចទៅហើយហើយនឹងធ្វើបន្ថែមទៀតបាទហើយបើសិនជាយើងធ្វើតាមត្រូវតាមផ្លូវច្បាប់ហើយនៅតែចង់រំលាយទៀតដូចខ្ញុំជំរាបចឹងវាមិនចំណេញទេដល់អ្នកដែលចង់រំលាយវាអត់ចំណេញទេអោះសួនសេរីរដ្ឋាមួយនៅសួនសុផាន់អោះសួនសុផាន់មួយនៅមានកូនខ្មែរផ្សេងផ្សេងទៀតខ្ញុំបានបញ្ជាក់រួចហើយហើយខ្ញុំអត់ក្បត់មនសិការក្បត់ឆន្ទៈរបស់ខ្ញុំទេដូចខ្ញុំជម្រាបចឹងខ្ញុំអត់ធ្វើនយោបាយដើម្បីឋានៈទួលនីតិទេយើងធ្វើនយោបាយដើម្បីការពារផលប្រយោជន៍ជនរួមជាតិកំណើតនិងប្រទេសជាតិកំណើតរបស់យើងនេះជាហេតុផលដែលយើងឈានចូលជើងការពារបាទមានអ្នកជឿនជើងចូលនយោបាយហើយវត្តមានរបស់ខ្ញុំប្រវត្តិរបស់ខ្ញុំខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋខ្មែរអ្នកសាព័ត៌មានដឹងខ្លះហើយថាយើងបានពលីកម្មបោជាជីវិតដើម្បីប្រជាពលរដ្ឋមិនខ្លាចស្លាប់មិនខ្លាចជាប់គុករបៀបមិនខ្លះដូច្នេះយើងធ្វើនយោបាយដើម្បីផលប្រយោជន៍ជនរួមជាតិកំណើតដើម្បីផលប្រយោជន៍ប្រទេសជាតិកំណើតហើយបើលោកសួនសេរីថាមិនល្អលោកសួនសេរីថាអាក្រក់លោកសួនសេរីថាជាមនុស្សមិនបានការសួនសុផលម្នាក់នេះក៏មិនភ្លឺចាប់ដៃជាមួយហើយធ្វើការជាមួយបាន 4-10 ថ្ងៃនេះដែរអានេះខ្ញុំសូមបញ្ជាក់មានន័យថាខ្ញុំពិនិត្យពិច័យតាមដានមើលល្អិតហើយថាមនុស្សម្នាក់ហ្នឹងគឺជាមនុស្សម្នាក់ដែលគឺជាមនុស្សដែលខ្ញុំឲ្យតម្លៃលេខ1ណាលេខ1បាទដូច្នេះហើយបានជាខ្ញុំសម្រាប់ចិត្តចាប់ដៃជាមួយប៉ុន្តែដូចខ្ញុំជម្រាបចឹងរឿងខុសរបស់បុគ្គលលោកសុនរតជារឿងរបស់លោកសុនរតថាមិនមែនជារឿងរបស់គណៈបកអំណាចខ្មែរទេឧទាហរណ៍ស្រាប់តែខ្ញុំប្រធានស្ដីទីគណៈបកអំណាចខ្មែរស្រាប់តែចេញទៅដល់ជិះម៉ូតូប៉ះណាម្នាក់ឬបើកឡានប៉ះណាម្នាក់តើបទគណៈបកមិនរឿងបកគលដែរបាទរឿងបកគលពីព្រោះអីគណៈបកមួយមិនមែនជាកម្មសិទ្ធិរបស់បកគលណាម្នាក់ទេតែគណៈបកមួយមានប្រធានដែលជាបកគលនោះអានឹងយើងចែកគ្នាឲ្យដាច់ណាតិចច្រឡំទៅរំលាយគណៈបកប្រជាជនដោយសារសម្ដីលោកវងសោតវាយក្បាលប្រជារដ្ឋនគររស្មីអីខុសហើយខ្ញុំអត់គ្រប់ត្រួតទេខ្ញុំគ្រប់ត្រួតឲ្យគណៈបកប្រជាជននៅប្រកួតជាមួយគ្នាទៀតណាហើយខ្ញុំជឿជាក់ថាតិចទៀតនឹងយល់ហ่ะមានន័យថានយោបាយរបៀបលៀបរបៀបអីហ្នឹងវាអត់ចំណេញទេណាខ្ញុំផ្ដាំផ្ញើទៅវិញហើយសូមមេត្តាធ្វើនយោបាយដោយត្រឹមត្រូវឲ្យជួយប្រជារដ្ឋពលរដ្ឋឲ្យស្មោះត្រង់ទៅខ្ញុំចង់ឲ្យអ្នកសារព័ត៌មានទាំងអស់នេះហើយនឹងខ្ញុំហើយនឹងប្រជាពលរដ្ឋទាំងអស់ក្នុងកាបូបមានលុយយ៉ាងតិចក៏1000ដុល្លារអីទៅណាបាទកំពុងអឈរនេះមែនអ្នកខ្លះអូទៅវិញចំមានលុយហូបកាហ្វេអត់មានលុយញ៉ាំបាយអត់ណាណែអាហ្នឹងឯងយើងត្រូវគិតសមត្ថកិច្ចដូចគ្នាពេលខ្លះអូតែលុយ10000ដាក់កប៉ាល់អត់បានផងចឹងអ្នកនយោបាយមេតាគិតទៅណាអាណត្តិគ្នាផងណកងកម្លាំងបានជឿតែមើលខ្ញុំតែមើលជាមួយខ្ញុំក៏បានណាខ្ញុំដប់ទៅណាទៅព្រះវិហារគ្នាខ្វះខាតយកប្រពន្ធយកកូនទៅណាយើងត្រូវផ្ដល់ឲ្យគ្រប់គ្រាន់ទៅចឹងសល់បញ្ជាក់ឲ្យឃើញថាអត់គ្រប់គ្រាន់ទេចឹងមេគិតទេឥឡូវខុសពីអ្វីដែលលោកសុនរតថានិយាយអត់មានន័យថាមេអត់បានគិតទេបើគិត
ត្រូវផ្ដោតគាត់ឲ្យគ្រប់គ្រាន់មិនឲ្យប្រពន្ធកូនគាត់ទៅវេទនាលើប្រាសាទលើអីអីហើយខ្វះលុយខ្វះកាក់ឲ្យតនណាទៅក៏ដល់បើមិនជឿសាកលោះមើលទៅទៅគឺគ្នាសុំឲ្យលក់កាហ្វេសុំលុយណាស្អីស្អីសពបែបយ៉ាងគ្នាទៅលក់លើនឹងហើយមើលទៅជីវភាពរូបភាពគ្នាយ៉ាប់យ៉ឺនណាស់តែសុំបញ្ជាក់មេទាំងអស់ជិះ570ក្ដីដេកក្នុងអាសនៈជាក្ដីសុវ័យក្ដីអាហ្នឹងរឿងខុសអត់ខុសទេ